បាទជាបឋមសូមគោរពជំរាបសួរអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដើម្បីចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដែលយើងនឹងរៀនបាទអំពីពាក្យកសែតថ្មីថ្មីដែលខ្ញុំដកស្រង់ចេញពីកសែតCNN ហើយមេរៀនរបស់យើងហ្នឹងគឺមកដល់មេរៀនទី34ហើយអូខេបាទហើយចាប់ផ្ដើមសិក្សាបងប្អូនគេរៀនពាក្យកសែតថ្មីថ្មីបាទរៀនពាក្យកសែតថ្មីថ្មីនឹងរៀនសំណងប្រយោគពិសេសពិសេសអូខេឥឡូវចាប់ផ្ដើមតែម្ដងយកបិទសៀវភៅមកកត់មកបាទពាក្យទី1ឬក៏ clear ទី1នេះគឺអូខេកត់មកណា it is បូកជាមួយនឹង essential main vital okay, គេអានេះយើងអានថា vital necessary អូខេ necessary important អូខេ important fundamental significant imperative អូខេយើងអានតែអញ្ចឹងក្នុងចំណោមពាក្យដែលខ្ញុំអាននេះយល់ទេបាទ essential បាទ main នេះហ្នឹង vital ហ្នឹងយើងប្រើមួយណាក៏បានតែបន្តែបូកជាមួយនឹង it is យល់ទេបាទហើយបូកទៀតបូក to do something ឬក៏ that close គេ that close នោះ that close close មានតែ subject បូក verb គេថា close ហើយថា that បូកជាមួយនឹង subject បូក verb អា close ទៅនឹងហ្នឹងណាហើយគេអាសាវាគឺ present subjunctive អូខេ present subjunctive គេ present subjunctive ខ្ញុំនឹងបញ្យល់ខាងក្រោមអូខេយើងប្រើសិនណាយើងប្រើថាមានវាមានសារៈសំខាន់ដើម្បីធ្វើអ្វីមួយអូខេអាចចំណុច to do something នេះដើម្បីធ្វើអ្វីមួយដល់ពេលមកដល់ that close នេះគឺយើងប្រើ dial អូខេ that ហ្នឹងយើងប្រើថា dial ថាដែលថាចុចចុចហ្នឹងវាមានប្រយោគនៅខាងមុខហ្នឹងទៀតអូខេនេះ it is នេះយើងប្រើថាវាគឺមានសារៈសំខាន់សារៈសំខាន់ហ្នឹងគឺពាក្យនេះនៅខាងក្រោមនេះកតាគេនេះបាទ essential មកដល់ពាក្យ imperative អូខេយើងប្រើថាសំខាន់អាប្រមាណពាក្យហ្នឹងណាវាមានន័យស្មើគ្នាអូខេយើងបង to do something ឬក៏យើងប្រើអាពាក្យ that close នេះក៏បានដែរបាទយល់ហើយណាអូខេឥឡូវយើងមើលឧទាហរណ៍ it's essential that we អូខេ we ទៅនឹងអូខេ we take militaryអាពីតែ take នេះគេហៅថា present subjunctive អូខេ present subjunctive មានថាពាក្យបង្គាប់បញ្ជាណាពាក្យបង្គាប់បញ្ជាពាក្យដែលគួរតែធ្វើអញ្ចឹងវាមានអត្ថន័យនេះ we should take អូខេយើងគួរតែអូខេចាត់វិធានការគេ take military immediate action ហ្នឹងយើងប្រើថាចាត់វិធានការជាបន្តចាត់វិធានការយោធាជាបន្តដើម្បីអនុវត្តនៅកិច្ចប្រឹងប្រែង implement ហ្នឹងយើងប្រើថាអនុវត្ត the agreement អូខេវាមានសារៈសំខាន់ណាស់ឬវាមានសារៈសំខាន់អត់មែនណែណាដែលអូខេ that ហ្នឹងយើងប្រើ dial អូខេ that close មិញណា that close ហ្នឹងអូខេ dial យើងគួរតែអូខេយើងអាចដាក់សុតក៏បានមិនដាក់ក៏បានដែរគឺអត្តន័យគឺស្មើគ្នាគួរតែចាត់វិធានការផ្នែកខាងយោធាជាបន្តដើម្បីដោះដើម្បីអូខេអនុវត្តនៅកិច្ចប្រឹងប្រែងនោះអូខេមួយចំណុចទៀតពាក្យថា apart from in addition to besides by the side of ឬក៏ aside អូខេ by the side of ឬក៏ aside យើងប្រែថាក្រៅពីបាទក្រៅពីអញ្ចឹងមានមួយពាក្យ apart from មួយin addition to មួយ beside មួយ by the side of មួយ aside មួយទៀតអញ្ចឹងប្រមាណពាក្យហ្នឹងជាប្រែដូចគ្នាបាទប្រែថាក្រៅពីអញ្ចឹងកត់ទុកទៅដាក់សញ្ញាស្មើមកសញ្ញា trade នេះគឺសញ្ញាស្មើឬ okay learn by heart ឬក៏ design ឬក៏ to design okay យើងប្រែថាតន្ទិញអូខេតន្ទិញមេរៀននេះជាដើមយើងប្រើclear learn by heart ឬក៏ recite ហ្នឹងណាបាទតន្ទិញអូខេមួយទៀត
religious ឬក៏ spiritual leader មានដឹកនាំបែបសាសនាអញ្ចឹង religious នេះស្មើនឹងពាក្យថា spiritual យើងប្រើថាសាសនាបាទសាសនា leader យើងប្រើមានដឹកនាំអូខេមានដឹកនាំសាសនា in the end in the end នេះយើងប្រែថានៅទីបញ្ចប់ស្មើនឹងពាក្យ clear ថា at the end at the end exile somebody from ឬក៏ to យើងប្រែថានេះតែនណាម្នាក់ពីបាទពីកន្លែងអីមួយហ្នឹងណាបាទឬក៏ទៅកាន់អាធូហ្នឹងគឺមកទៅកាន់កន្លែងណាមួយយើងអាចប្រើពាក្យ from ក៏បាន from ហ្នឹងយើងប្រែថាពីតែពេល to ហ្នឹងគឺទៅកាន់ឥឡូវមើលឧទាហរណ៍ he was exiled from Cambodia to live abroad គាត់គឺត្រូវបានគេនៅតែពីកម្ពុជាទៅកាន់បាទទៅរស់នៅបរទេសលោកប្រដរស់នៅបរទេសមួយទៀត fail coup attempt abortive coup attempt យើងប្រែថាប៉ុនប៉ងរត់ប្រហារមិនបានសម្រេចអូខេ fail ហ្នឹងគឺមិនបានសម្រេចឬក៏បរាជ័យស្មើទៅថា abortive អូខេ abortive ប៉ុនប៉ងគឺប្រពៃ attempt យល់ទេហើយ coup ហ្នឹងរត់ប្រហាររដ្ឋ Mr. A was destroyed យើងប្រែថាសម្លាប់ស្មាពាក្យ kill ដែរ in an abortive coup attempt last night យើងអានតែ abortive coup attempt last night លោកអេត្រូវបានគេសម្លាប់នៅក្នុងការប៉ុនប៉ងធ្វើរដ្ឋប្រហារដែលបានសម្លាយការប្រយុទ្ធមិញ decorate something with something តែអ្វីមួយនឹងអ្វីមួយបាទ decorate ឥឡូវមើលឧទាហរណ៍ I decorate my house with flowers ខ្ញុំតុបតែងផ្ទះខ្ញុំនឹងផ្កាអូខេ flower យ៉ាងបែបថាផ្កាបាទអូខេដូចជាអស់ហើយអញ្ចឹងបញ្ចប់ហើយក្នុងការសិក្សាពាក្យរសាតឬក៏សំណងប្រយោគនៅក្នុងថ្ងៃហ្នឹងហើយប្រសិនបើរៀនច្រើនពេកខ្លាចចាំអញ្ចឹងតែងតែទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃណាបាទព្យាយាមរៀនតែងយើងកុំរៀនកុំលោភពេកណារៀនប៉ុណ្ណឹងតែប្រសិនបើរៀនចង់ចេះឆាប់រៀនចេះទេប៉ុន្តែបើសិនថាធ្វើធម្មតាចេះតែមិនដឹងខ្លួនអូខេឥឡូវការរៀនពាក្យកសែងហ្នឹងបញ្ចប់ហើយបើសិនបើអ្នកទាំងអស់គ្នាមិនយល់ថងកន្លែងណាមួយអាច comment សួរនៅខាងក្រោមវីដេអូនេះបានណាបាទអូខេឥឡូវប៉ុណ្ណឹងចុះបាយបាយ